និយាយពីប្រតិកម្មរបស់ Matteo និង Taigo ចំពោះបំណងចង់ចាកចេញពី Barcelona Lionel Messi បានចំណាយពេល20ឆ្នាំរីករាយក្នុងអាជីពជាកីឡាករបាល់ទាត់ជាមួយនឹង Barcelona ប៉ុន្តែនៅរដូវក្រោយនេះខ្សែប្រយុទ្ធអាសង់ទីនគៀកនឹងចាកចេញពីទឹកដី Camp Nou ម្ចាស់ពាន Ballon d'Or 6សម័យកាលបាននិយាយថាក្រោយទទួលបានដំណឹងនេះគ្រួសាររបស់គេមានការសោកស្ដាយអំពីការសម្រេចចិត្តចាកចេញប្រាប់ website goal.com Messi បាននិយាយថានៅពេលដែលខ្ញុំប្រាប់ពីគោលបំណងចង់ចាកចេញទៅកាន់ប្រពន្ធរបស់ខ្ញុំហើយនិងកូនរបស់ខ្ញុំវាជារឿងដែលតក់ស្លុតគ្រួសារទាំងមូលបានចាប់ផ្ដើមតហោយំកូនកូនរបស់ខ្ញុំមិនចង់ចាកចេញពីបាសេឡូណាទេហើយក៏មិនចង់បដូរសាលារៀនដែរប៉ុន្តែខ្ញុំសម្លឹងមើលទៅមុខហើយខ្ញុំចង់ឈានដល់កម្រិតកំពូលឈ្នះពានរង្វាន់នឹងការប្រកួតប្រជែងនៅឆាំពីលីកអ្នកអាចនឹងឈ្នះឬចាញ់ក្នុងការប្រកួតនោះព្រោះវាពិតជាលំបាកប៉ុន្តែអ្នកត្រូវប្រជែងយ៉ាងហោចណាស់អាចប្រកួតប្រជែងពីនេះបានហើយមិនប្រាជ័យនៅក្នុងទីក្រុងរ៉ូមទល់នឹង Liverpool និងនៅ Lisbon គ្រប់យ៉ាងបានធ្វើឲ្យខ្ញុំគិតពីការសម្រេចចិត្តចង់ជំនះ Matteo គឺជាក្មេងដែលគេមិនដឹងថានៅកន្លែងផ្សេងនឹងរស់នៅកន្លែងផ្សេងបែបណានោះទេតែ Go មានអាយុច្រើនជាងគេគេបានលើរឿងខ្លះនៅក្នុងទូរទស្សន៍ហើយបានសួរខ្ញុំខ្ញុំមិនចង់ឲ្យគេដឹងអំពីការបង្ខំចិត្តចាក់ចេញដើម្បីរៀននៅសាលាថ្មីឬមានមិត្តភ័ក្តិថ្មីថ្មីនោះទេគេបានយំប្រាប់ខ្ញុំកុំចាក់ចេញអីខ្ញុំសូមនិយាយម្ដងទៀតថាវាពិតជាពិបាកណាស់វាអាចគួរឲ្យយល់បានវាបានកើតឡើងចំពោះខ្ញុំវាពិតជាពិបាកក្នុងការសម្រេចចិត្តខ្ញុំស្រឡាញ់បាសេឡូណាហើយខ្ញុំនឹងមិនទៅរកកន្លែងណាផ្សេងដែលល្អជាងទីនេះឡើយរាងប៉ារីសែនជឺម៉ែនកាលពីថ្ងៃប្រហ័សបានបន្តប្រកាសពីករណីវិជ្ជមាន COVID-19 លើកីឡាករចំនួន3អ្នកផ្សេងទៀតក្នុងក្រុមឈុតធំរបស់ពួកគេពោលគឺមួយថ្ងៃបន្ទាប់ពីកីឡាករណេម៉ាអែនជែលឌីម៉ារីនិងឡែនដ្រូប៉ារីដេសត្រូវបានរកឃើញថាមានឆ្លងវីរុសនេះសូមរំលឹកផងដែរថាណេម៉ាអែនជែលឌីម៉ារីនិងឡែនដ្រូប៉ារីដេសគឺជាកីឡាករ3អ្នកដំបូងដែលតេស្តវិជ្ជមានបន្ទាប់ពីពួកគេបានធ្វើវិស្សមកាលលើកោះអាយប៊ីសាកាលពីសប្តាហ៍មុនយោងតាមកាសែតបារាំងលើស្វីសបានរាយការណ៍ថាខ្សែការពារប្រេស៊ីលម៉ាសេហាសខ្សែប្រយុទ្ធអាសង់ទីនម៉ារ៉ូអាយកាឌីនិងអ្នកចាំទីកូស្តារីកាខេឡឺណាវ៉ាសដែលបានទៅលេងកោះអាយប៊ីសាដែរនោះគឺជាករណីវិជ្ជមានថ្មីហើយគេជឿថាខ្សែបម្រើអេនទ្រីហេរីរ៉ាក៏អាចឆ្លងវីរុសនេះផងដែរដោយសារតែគេក៏ជាម្នាក់ក្នុងចំណោម5អ្នកខាងលើដែលបានទៅលេងកោះនោះPSG នឹងត្រូវធ្វើការប្រកួតលើកដំបូងសម្រាប់រដូវកាលថ្មីក្នុងក្របខ័ណ្ឌលីគកំពូលបារាំងជាមួយក្រុមម្ចាស់ផ្ទះឡែននៅថ្ងៃទី10ខែកញ្ញាប៉ុន្តែគេកំពុងដាក់ការសង្ស័យកាន់តែខ្លាំងឡើងថាតើការប្រកួតនោះអាចនឹងដំណើរការទៅមុខឬក៏យ៉ាងណាសូមជម្រាបជូនថាការប្រកួតក្នុងក្របខ័ណ្ឌលីគ1ដំណើរការដល់សប្តាហ៍ទី2រួចមកហើយប៉ុន្តែដោយសារតែ PSG ជាប់មានភារកិច្ចក្នុងពានរង្វាន់ Champions League ទើបធ្វើឲ្យការប្រកួតរបស់ពួកគេត្រូវលើកពេលខនទីញ៉ូចូលរួមហ្វឹកហាត់មុនបើករដូវកាលក្រុមបាសេឡូណាបន្ទាប់ពីវិលត្រឡប់ពីបាយឺនវិញហ្វីលីបខនទីញ៉ូបានហ្វឹកហាត់ជាមួយក្លឹបបាសេឡូណាជាលើកដំបូងចាប់តាំងពីវិលត្រឡប់មកពីការខ្ចីជើងនៅឯក្លឹបបាយឺនម៉ូនីកកាលពីថ្ងៃសុក្រខនទីញ៉ូបានឈ្នះពានរង្វាន់បានដេលីកា DFA Pokal និង Champions League ក្នុងអំឡុងពេលយុទ្ធនាការរបស់គាត់ជាមួយក្រុមបាយឺនដោយសុទ្ធបញ្ចូលទីបាន2គ្រាប់និងជួយដល់គោលដៅមួយផ្សេងទៀតខណៈពេលដែលគាត់បានរៀបការសម្រាប់ការហ្វឹកហាត់នៅបាសេឡូណាក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីរ៉ូណាល់ដូ-កូអេម៉ែន Lionel Messi មិនទាន់វិលត្រឡប់មកបំពេញតួនាទីនៅឡើយទេខណៈពេលអនាគតរបស់គាត់នៅឯ Camp Nou នៅមិនទាន់ផុតគីរ៉ូតថាមិនខ្លាចចំណូលថ្មីរូបនេះដណ្ដើមតំណែងរបស់ខ្លួននោះទេកីឡាករចំណូលថ្មី Timo Werner ទើបនឹងចូលខ្លួនជាកីឡាកររបស់ក្រុមតាវឃីវ Chelsea កាលពីខែកក្កដាកន្លងទៅនេះក្នុងតម្លៃខ្លួនប្រមាណ53លានអឺរ៉ូបន្ទាប់ពីធ្វើការផ្ទេរជាងពី RB Leipzig បានសម្រេចទន្ទឹមនឹងការមកដល់របស់ខ្សែប្រយុទ្ធវ័យ24ឆ្នាំត្រូវបានគេសង្ស័យថាអាចនឹងជាឥទ្ធិពលដល់តំណែងរបស់កីឡាករ Oliver Giroud ក៏ប៉ុន្តែកីឡាករបារាំងរូបនេះជឿជាក់ថា Werner មិនអាចដណ្ដើមតំណែងរបស់លោកបាននោះទេគ្រប់ក្រុមធំៗទាំងអស់តែងតែមានការប្រកួតប្រជែងហើយនេះក៏ជាហេតុផលជំរុញចិត្តឲ្យខ្ញុំព្យាយាមរក្សាតំណែងរបស់ខ្ញុំផងដែរខ្ញុំដឹងច្បាស់
នោះថាក្លឹបទិញវ៉ាណឺដើម្បីមកបង្ហាញខ្លួននៅលើទីលានតែរឿងដែលខ្ញុំមិនភ័យព្រួយខ្លាចតំណែងរបស់ខ្ញុំត្រូវធ្លាក់ទៅលើគេនោះគឺដោយសារតែគេចូលចិត្តលេងនៅតំបន់ស្លាប់ជាជាងលេងនៅកណ្ដាលនេះបើតាមសម្ដីដែលគីរ៉ូសបានប្រាប់ទៅកាន់អ្នកសារព័ត៌មាន លោកបន្ថែមថាប៉ះសិនបើគេជាខ្សែប្រយុទ្ធដតែងតែមានដំណែងស្រដៀងគ្នាជាមួយខ្ញុំច្បាស់ណាស់ខ្ញុំប្រកាសជាព្រួយបារម្ភតិចតួចដែរតែដោយសារពួកយើងលេងនៅតំបន់ខុសគ្នាដូច្នេះហើយខ្ញុំសង្ឃឹមថាគ្រូបង្វឹកនឹងរៀបចំយុទ្ធសាស្ត្រមួយដែលអាចឲ្យពួកយើងចាប់ដៃគូគ្នានៅលើទីលានប្រកួតឆាប់ឆាប់ខាងមុខនេះផងដែរ អារ៉េតាលីមេស៊ីដល់ផ្ទះមុនផ្លាស់ទៅចូលរួមជាមួយជូវែនធឺសកីឡាករលូអេសសូអារ៉េត្រូវបានគេប្រទះឃើញនៅផ្ទះរបស់កីឡាករឡៃអូណែលមេស៊ីកាលពីថ្ងៃព្រហស្បតិ៍ខាងណាដាអនាគតរូបគេទាំងពីរជាមួយក្លឹបបាសេឡូណាមើលទៅកាន់តែស្របិចស្របិលវត្តមានរបស់ស៊ូអារ៉េទៅកាន់ផ្ទះរបស់មេស៊ីត្រូវបានគេជឿថាដើម្បីលាមិត្តរួមក្រុមរបស់ខ្លួនចុងក្រោយមុនពេលសម្រេចទេទៅចូលរួមជាមួយក្លឹបជូវែនធឺសបន្ទាប់ពីរូបគេ
កំពុងព្យាយាមចោះកងត្រាយកខ្សែប្រយុទ្ធក្រុម ជម្រើសជាតិអ៊ុយរ៉ាហ្គានវ័យ 32ឆ្នាំរូបនេះដោយគ្មានតម្លៃខ្លួនហ្វ្រីត្រានស្ហ្វឺដោយពួកគេគ្រាន់តែបង់ឲ្យបាសេឡូណាលើប្រាក់រង្វាន់បន្ថែមសម្រាប់បង្ហាញទម្រង់លេងល្អនិងការចូលរួមចំណែករបស់ស៊ូអារ៉េសសម្រាប់ក្រុមថ្មីសូមរំលឹកផងដែរថាលូអេស៊ូអារ៉េសបានផ្លាស់ពីលីវើពូលមកចូលរួមជាមួយបាសេឡូណាកាលពីឆ្នាំ2014ក្នុងតម្លៃ80ពី.3លានអឺរ៉ូដោយបានបង្ហាញខ្លួនចំនួន 282ប្រកួតស៊ុតបញ្
ហើយក្រោយខ្សែប្រយុទ្ធក្រុមពីររូបរបស់អាលីទីកូម៉ាឌ្រីតនេះធ្វើតេស្តវិជ្ជមានកូវីដ-19 ខ្សែប្រយុទ្ធឌីហ្គោខូស្តារបស់ក្រុមអាលីទីកូម៉ាឌ្រីតនិងខ្សែកាពីសាន់ទីហ្គោអារេសបានធ្វើតេស្តរកឃើញមេរោគវិជ្ជមានកូវីដ-19គេទាំងពីរកំពុងស្ថិតនៅដាច់ដោយឡែកពីគ្នាហើយនឹងមិនវឹកហាត់មុនរដូវកាលដំបូងរបស់ក្រុមនៅថ្ងៃសុក្រការប្រកួតលីកពីរលើកដំបូងរបស់ពួកគេត្រូវបានពន្យាពេល ព្រោះរដូវកាលរបស់ពួកគេត្រូវបានបញ្ចប់នៅពេលដែលក្រុមបានចូលរួមប្រកួតក្នុងក្របខ័ណ្ឌឆាមពីនលីកវគ្គ16ក្រុមចុងក្រោយអានលីពីកូនឹងចាប់ផ្ដើមរដូវកាលរបស់ពួកគេនៅចុងខែនេះទល់នឹងក្រេណាដានៅឡាលីកា ខ្សែកាពីខាស្ទេកចូលរួមជាមួយលីសេនស្ទើស៊ីធីក្នុងកិច្ចសន្យារយៈពេល5ឆ្នាំក្លឹបលីសេស្ទើស៊ីធីបានចុះហត្ថលេខាលើកីឡាករសញ្ជាតិប៊ែលហ្សិកទីម៉ូធីខាស្ទេកពីអាតឡង់តាក្នុងកិច្ចសន្យារយៈពេល5ឆ្នាំហ្វូហ្សេកបានចំណាយប្រាក់ដល់ក្លឹបនៅស៊េរីអាដោយមិនត្រូវបានគេរាយការណ៍ថាត្រូវបានរាយការណ៍ ក៏រៀលម៉ាឌ្រីតនេះចូលរួមជាមួយអេស៊ីមីឡានក្នុងទទួលបានអាវលេខ21របស់ស្លាតានអេស៊ីមីឡានបានប្រកាសថាបានចុះកុងត្រាក់ជាជើងខ្សែប្រយុទ្ធប្រាហ៊ីមដេសពីក្លឹបរៀលម៉ាឌ្រីតកីឡាករវ័យ26ឆ្នាំនឹងផ្ទេរមកកាន់ទឹកដីស្តេឌីយ៉ូហ្គោសេតមែលសាសម្រាប់រដូវកាល 2026ប្រាហ្មបានធ្វើដំណើរទៅកាន់ទីក្រុងមីឡែនកាលពីថ្ងៃពុធដើម្បីសម្រេចការចុះកុងត្រាក់និងធ្វើតេស្តសុខភាពជាមួយក្លឹបអ៊ីតាលីនៅថ្ងៃព្រហស្បត្តិប្រាហ្មនឹងពាក់អាវលេខ26ស្រាប់មីឡែនជាលេខចាស់របស់ស្លាតានអប្រាហ្មូវីសដែលទើបតែផ្លាស់មកលេខ11សម្រាប់រដូវកាលថ្មីនេះគូរំរឹកថាចាប់តាំងពីចាក់ចេញពី Manchester City កាលពីខែមករាឆ្នាំ2019មកខ្សែប្រយុទ្ធវ័យក្មេងសញ្ជាតិអេស្ប៉ាញពិបាកក្នុងការទទួលបានឱកាសបង្ហាញខ្លួននៅលើទីលានប្រកួតសម្រាប់ Real Madrid ដូច្នេះហើយទើបភាគីក្លឹបអធិរាជសនិងប្រាហ្មបានសម្រេចចិត្តទុកឱកាសឲ្យរូកេបានបង្ហាញចូលលេងនៅក្លឹបដទៃដែលជាជម្រើសមួយដ៏ល្អបំផុត